សួស្តីលោកអ្នកនាងជាទីមេត្រីនៅក្នុងសប្តាហ៍នេះលោកអ្នកនាងនឹងបានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបាទមហិន្ទរាជាធិរាជព្រះសត្ថាទី1ក្រោយពីព្រះបាទមហិន្ទរាជាធិរាជជាព្រះបិតាទ្រង់សោយទីវង្គតទៅព្រះសិទ្ធាដែលជាព្រះរាជបុត្រច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងនៅរាជធានីលង្វែកដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការព្រះបរមមហិន្ទរាជារាមាធិបតីដែលប្រវត្តិវិទូខ្លះនិយមហៅថាព្រះសត្ថាទី1នៅភាគខាងដើមរាជរបស់ព្រះអង្គនៅឆ្នាំ1580ក្នុងពេលដែលព្រះរាជាភូមាលើកទ័ពមកវាយក្រុងអយុធ្យាម្ដងទៀតហើយដោយព្រះចៅសៀមគឺព្រះមហាធម្មរាជាបានធ្វើសារមកសុំទ័ពជំនួយអំពីខ្មែរដើម្បីជួយច្បាំងនឹងភូមាផងហើយដោយប្រទេសខ្មែរនិងប្រទេសសៀមនៅជាប់សម្ព័ន្ធមេត្រីភាពដែលមានមកតាំងពីព្រះរាជបិតាព្រះអង្គព្រះមហិន្ទរាជារាមាធិបតីព្រះសត្ថាក៏បានត្រាស់បញ្ជាឲ្យព្រះស្រីសុរិយោពណ៌ជាប្អូននាំទ័ពខ្មែរទៅជួយសៀមតាមការស្នើសុំលុះដល់សង្គ្រាមនេះបានជោគជ័យលើពួកភូមាហើយពេលដែលលើកទ័ពត្រឡប់មកវិញព្រះនរេន្ទសូរបុត្រព្រះមហាធម្មរាជាមេទ័ពសៀមបានឃើញព្រះស្រីសុរិយោពណ៌គង់សំយងព្រះបាទមិនព្រមក្រាបដូចអ្នកផងទាំងពួងព្រះនរេន្ទសូរទ្រង់ពិរោធណាស់ហើយបញ្ជាឲ្យទាហានសៀមនាំយកឆ្លើយភូមាមកកាត់ករួចដោតក្បាលប្របនឹងទីនាងនាវារបស់ព្រះស្រីសុរិយោពណ៌ដែលជាមេទ័ពខ្មែរដើម្បីជាការចំអកព្រះស្រីសុរិយោពណ៌មេទ័ពខ្មែរឃើញដូច្នោះទ្រង់ខ្ញាល់ជាខ្លាំងមួយចំណែកទៀតដោយបានឃើញថាព្រះនរេន្ទសូរបានទៅកេណ្ឌទ័ពនៅលើទឹកដីខ្មែររំលងសន្យាព្រះរាជមេត្រីផងទ្រង់ពំនាំដំណឹងនេះមកទូលថ្វាយព្រះមហិន្ទរាជាព្រះសិទ្ធាជាព្រះចេថាឲ្យទ្រង់ជ្រាបប្រហែលឆ្នាំ1581ខ្មែរបានលើកទ័ពទៅវាយរំដោះយកខេត្តនគររាជសីមាចន្ទបុរីនិងនគរនាយកប៉ុន្តែសៀមបានវាយដណ្ដើមយកខេត្តនគររាជសីមាបានទៅវិញនៅឆ្នាំ1582នៃគ្រិស្តសករាជក្រោយនោះមិនយូរប៉ុន្មានព្រះរាជាភូមាបានលើកទ័ពមកវាយលុកក្រុងអយុធ្យាប្រទេសសៀមម្ដងទៀតឆ្លៀតពេលនោះខ្មែរក៏លើកទ័ពទៅវាយយកខេត្តខ្មែរខាងលើមកវិញប៉ុន្តែដោយមានដំណឹងថាព្រះភគវតីជាព្រះអគ្គមហេសីទ្រង់ប្រឈួនខ្លាំងព្រះសត្ថាក៏ទ្រង់លើកទ័ពត្រឡប់មកក្រុងលង្វែកវិញបើតាមឯកសាររាជពង្សាវតារថាឆ្នាំ1584ព្រះនរេន្ទសូរស្ដេចសៀមដែលបានឡើងសោយរាជស្នងព្រះបិតាមហាធម្មរាជាបានលើកទ័ពយ៉ាងធំដែលមានកម្លាំងរេពុល 100,000 នាក់ដំរី 3,000 សេះ 5,000 មកលុកលុយប្រទេសកម្ពុជាទ័ពសៀមនេះបានវាយលុកចូលមករហូតដល់រាជធានីលង្វែកហើយព័ទ្ធបន្ទាយលង្វែកនេះអស់រយៈពេល3ខែប៉ុន្តែវាយកបន្ទាយលង្វែកដែលមានរបងជាគុំឫស្សីយ៉ាងក្រាស់នោះមិនបានដោយខ្វះស្បៀងអាហារសម្រាប់ទ័ពផងនិងដែលមានជំងឺឆ្លងរាតត្បាតស្លាប់រេពុលអស់ជាច្រើនផងព្រះចៅនរេន្ទសូរស្ដេចសៀមក៏ដកទ័ពថយទៅវិញប៉ុន្តែមុននឹងត្រឡប់ទៅវិញសៀមបានប្រើល្បិចយកប្រាក់ដួងដាក់លាយជាគ្រាប់កាំភ្លើងបាញ់ចូលក្នុងគុំឫស្សីដែលជារបងបន្ទាយលង្វែកនោះយ៉ាងច្រើនក្នុងបំណងជាអបាយកលប្រើដៃខ្មែរខ្លួនឯងឲ្យបំផ្លាញកំពែងឫស្សីដ៏រឹងមាំនោះក្នុងពេលខាងមុខមិនត្រឹមតែប៉ុណ្ណោះទេបើតាមឯកសារខ្លះបញ្ជាក់ថាដោយដឹងថាប្រទេសកម្ពុជាមានវត្ថុស័ក្តិសិទ្ធិ13ព្រះអង្គខ្លាំងពូកែជួយថែរក្សាការពារក្រោយពីពេលត្រឡប់ទៅប្រទេសសៀមវិញព្រះនរេន្ទសូរបានប្រើមហាថ្លឹកសៀម2នាក់ឲ្យក្លែងធ្វើជាអ្នកបួសនាមតិបញ្ញោនិងសុបញ្ញោដើរចេញទៅស្រុកលាវហើយចុះតាមផ្លូវទន្លេមេគង្គមកស្រុកខ្មែរដើម្បីមកធ្វើពិធីដកសិលសាសន៍ដែលបញ្ចុះក្នុងរូបទេព្រះទាំងនោះសុបញ្ញោប្រើមន្តអាគមធ្វើឲ្យអ្នកស្រុកឈឺ
ឯតិបញ្ញោជាអ្នកដោះឲ្យជាសះស្បើយឡើងវិញឧបាយកលចិត្តសាស្ត្ររបស់សៀមនេះទទួលបានជោគជ័យណាស់មិនត្រឹមតែរាជប្រជាទេដែលមានជំនឿមុតមាំលើតិបញ្ញោនិងសុបញ្ញោនេះសូម្បីតែព្រះមហាក្សត្រក៏មានជំនឿផងដែរដោយសារព្រះអគ្គមហេសីត្រូវអំពើអសេរពឹសមានជំងឺជាទម្ងន់ព្រះមហិន្ទរាជាព្រះសិទ្ធាទ្រង់និមន្តភិក្ខុទាំងពីរអង្គឲ្យគង់ក្នុងវត្តព្រះឥន្ទទេពក្នុងកំផែងព្រះនគរដើម្បីជួយព្យាបាលព្រះអគ្គមហេសីបានឱកាសល្អតិបញ្ញោនិងសុបញ្ញោបានទូលព្រះរាជាថារោគព្រះមហេសីនេះបណ្ដាលមកពីទោះបារមីព្រះពុទ្ធរូបអធិរោះគឺព្រះពុទ្ធអង្គធំបែរព្រះភ័ក្ត្រទៅទិសទាំង4ស្ថិតនៅក្នុងព្រះវិហារវត្តត្រឡែងកាយនោះជាអ្នកឲ្យទោសឮដូច្នោះព្រះមហិន្ទរាជាព្រះសិទ្ធាដែលទ្រង់ធ្វេសព្រះកិត្យាផ្លាស់ព្រះសតិបញ្ញាច្រើនប្រការស្ដេចមានសតិពុំប្រកបដោយប្រក្តីលប់សតិទ្រង់ត្រាស់បង្គាប់ឲ្យសែងព្រះអធិរោះដែលជាវត្ថុស័ក្តិសិទ្ធិស្ថិតក្នុងព្រះរាជធានីទៅចងសណ្ដូនថ្មទម្លាក់ទឹកមុខព្រះនគរនោះទៅឯឯកសារខ្លះថាតិបញ្ញោនិងសុបញ្ញោបញ្ជាឲ្យដុតព្រះសន្ធិដ្ឋដែលសម្ដេចព្រះមហាចន្ទរាជាទ្រង់បានកសាងនោះចោលទៅទើបគេឃើញនៅសល់តែព្រះបាទអំពីថ្មរហូតមកដល់សព្វថ្ងៃនេះនៅឆ្នាំ1585ឯកសារខ្លះថាឆ្នាំ1586ដោយខ្លាចក្រែងរាជសម្បត្តិមិនបានទៅព្រះរាជបុត្រព្រះអង្គក្រោយពេលពីព្រះអង្គទៅព្រះមហិន្ទរាជាព្រះសិទ្ធាទ្រង់ដាក់រាជហើយថ្វាយរាជសម្បត្តិនោះទៅឲ្យព្រះរាជបុត្រច្បងព្រះនាមជ័យជេដ្ឋាឲ្យឡើងសោយរាជស្នងដែលមានអាយុទើបតែ11ព្រះវស្សាតែប៉ុណ្ណោះហើយលើកព្រះរាជបុត្របន្ទាប់គឺពញាតនដែលមានអាយុទើបតែ6ឆ្នាំឲ្យមាននីតិជាឧបរាជឯព្រះអនុជរបស់ព្រះអង្គគឺព្រះស្រីសុរិយោពណ៌ដែលមានរាជនិងមន្ត្រីគោរពស្រឡាញ់យ៉ាងច្រើនទ្រង់តែងតាំងនីតិជាព្រះឧបយោរាជឯខ្លួនព្រះអង្គផ្ទាល់ទ្រង់យកនីតិជាព្រះឧបយោរាជានុសិទ្ធហើយអំណាចត្រូវនៅក្នុងកណ្ដាប់ដៃរបស់ព្រះអង្គទាំងអស់អំពើរំលាយព្រះដែលជាទីសក្ការៈបូជារបស់ប្រជារាស្ត្រទូទៅនិងការប្រគល់រាជសម្បត្តិនគរឲ្យទៅព្រះរាជបុត្រដែលនៅជាកុមារដូច្នេះនាំឲ្យមានការមិនសប្បាយចិត្តពីសំណាក់ព្រះរាជវង្សានុវង្សនិមឺនសពមុខមន្ត្រីជាច្រើនអ្នកទាំងអស់នោះមិនសូវយកចិត្តទុកដាក់នឹងកិច្ចការរាជការឡើយប្រការនោះនាំឲ្យភាពចលាចលអសន្តិសុខកើតមានគ្រប់ទីកន្លែងនៅក្នុងព្រះនគរលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបាទមហិន្ទរាជាធិរាជព្រះសិទ្ធានៅសប្តាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់អំពីព្រះបាទជ័យជេដ្ឋារាមាធិបតីឬជ័យជេដ្ឋាទី1សូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបាទជ័យជេដ្ឋារាមាធិបតីឬជ័យជេដ្ឋាទី1និងការបែកបាក់ក្រុងលង្វែកក្រោយពេលដែលព្រះបាទមហិន្ទរាជាព្រះសិទ្ធាដាក់រាជសម្បត្តិព្រះអង្គទ្រង់អភិសេកព្រះរាជបុត្រច្បងព្រះនាមជ័យជេដ្ឋាដែលមានព្រះជន្ម11ព្រះវស្សាឲ្យឡើងសោយរាជស្នងនៅរាជធានីលង្វែកដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះជ័យជេដ្ឋារាមាធិបតីដែលអ្នកប្រវត្តិវិទូ
ច្រើនហៅថាព្រះជ័យជេដ្ឋាទី1ដោយព្រះជ័យជេដ្ឋារាមាធិបតីទ្រង់នៅក្មេងពេកអំណាចទាំងអស់ត្រូវស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ព្រះឧបយោរាជានុសិទ្ធគឺព្រះមហិន្ទរាជាព្រះសិទ្ធាជាព្រះបិតាព្រះអង្គដដែលដោយសារការប្រព្រឹត្តអំពើមិនសមរម្យមានការរំលាយព្រះនិងលើកកូនក្មេងឲ្យឡើងសោយរាជ្យគ្រប់គ្រងព្រះនគរដូច្នេះការក្តៅក្រហាយក៏កើតមានឡើងហើយបង្កជាភាពវឹកវរចលាចលគ្រប់ទីកន្លែងក្នុងព្រះនគរឯកសារខ្លះដូចជាឯកសារព្រះរាជពង្សាវតារមហាបុរសខ្មែរបានបញ្ជាក់ថាប្រផ្នូលអាក្រក់បានកើតមានឡើងគ្រប់ទិសទីព្រះខ័នឡើងស្នឹមតាំងពីត្រឹមត្រីសូររហូតដល់គល់ទាំងសងខាងអាងទឹកសម្រាប់ព្រះមហាក្សត្រនៅភូមិបានណន់បាត់ដំបងរីងហួតអស់រលីងទឹកសម្រាប់មន្ត្រីល្អក់ខាប់ខួរទឹកសម្រាប់រាជឡើងក្រហមច្រាលដូចឈាមដំបូកឃ្លាំងមឿងនៅខេត្តពោធិ៍សាត់ប្រែរិចរិលអស់ព្រះអត្តរស់ក្នុងវត្តព្រះពុទ្ធលាយលក្ខខេត្តបរិបូរណ៍មានឈាមហូរចេញពីព្រះឱរាព្រះពុទ្ធសីយាខេត្តអាសន្ទុកមានឈាមចេញពីព្រះបាទមានស្រមោចលីងដេញមិនឈ្នះសោះព្រះពុទ្ធសីយាខេត្តបាសានត្រង់ព្រះបាទនិងព្រះឱរាមានហូរឈាមព្រះឥសូរព្រះនរាយណ៍វត្តវិហារសួរមានឈាមហូរចេញតាមព្រះនេត្រព្រះជ្រៃបាក់មែកទិសខាងកើតលាក់នឹងលាក់ម្យ៉ាងទៀតដោយមានចិត្តប្រមាថគិតថាសៀមមិនអាចមានកម្លាំងវាយកបន្ទាយលង្វែកបានហើយជឿថាសៀមរៀងចាលែងហ៊ានលើកទ័ពមកទៀតផងខ្មែរមួយចំនួនទាំងមន្ត្រីទាំងរាជទាំងរាយពលបាននាំគ្នាកាប់ឆ្ការព្រៃឫស្សីដើម្បីរើសយកប្រាក់ដួងចំណែកខាងសៀមវិញក្រោយពីបានដំណឹងថាព្រះសិទ្ធាមានសតិពុំប្រក្រតីនគរកម្ពុជាកើតចលាចលគ្រប់ទីកន្លែងហើយគុំឫស្សីដែលជារបងយ៉ាងក្រាស់របស់បន្ទាយលង្វែកនោះត្រូវខ្មែរកាប់ឆ្ការបំផ្លាញអស់ជាច្រើនអន្លើផងហើយឆ្នាំ1593ព្រះនរាយណ៍សូរស្ដេចសៀមក៏លើកទ័ពចំនួន 150,000 នាក់ឯកសារខ្លះថា 290,000 ដំរីនិងសេះច្រើនពាន់ចូលវាយលុកប្រទេសកម្ពុជាជាថ្មីម្ដងទៀតព្រះមហិន្ទរាជាព្រះសត្ថាទ្រង់ជ្រាបដំណឹងនេះទ្រង់ក៏បានបញ្ជាឲ្យលោកវេឡូសូជនជាតិព័រទុយហ្គាល់ជាប្អូនថ្លៃព្រះអង្គឲ្យទៅតាក់ទងសុំជំនួយទ័ពពីអ្នកកាន់អំណាចព័រទុយហ្គាល់នៅម៉ាឡាកាតែពួកនេះមិនអាចមកជួយខ្មែរបានឡើយព្រោះជាប់រវល់ច្បាំងជាមួយនឹងពួកម៉ាឡាយូដូច្នេះព្រះសត្ថាទ្រង់ងាកទៅតាក់ទងជាមួយនឹងពួកអេស្ប៉ាញ៉ុលនៅហ្វីលីពីនវិញដោយទ្រង់បញ្ជាឲ្យលោកវេឡូសូនាំព្រះរាជសាររបស់ព្រះអង្គទៅជូនលោកទេសាភិបាលអេស្ប៉ាញនៅក្រុងម៉ានីលប៉ុន្តែលោកទេសាភិបាលអេស្ប៉ាញ៉ុលពុំអាចបញ្ជូនទ័ពមកជួយខ្មែរបានទេព្រោះពេលនោះលោកកំពុងតែរៀបចំកងទ័ពទៅវាយយកកោះមូលុកផងដែរប៉ុន្តែក្រោយពីលោកទេសាភិបាលចាស់ជាឪពុកអនិច្ចកម្មទៅលោកទេសាភិបាលអេស្ប៉ាញ៉ុលថ្មីជាកូនក៏បានបញ្ជាទ័ពមកកម្ពុជាប៉ុន្តែមកដល់លង្វែកក្រោយពេលដែលសៀមវាយលុកយកបានបន្ទាយនេះរួចស្រេចទៅហើយចំណែកខាងទ័ពសៀមវិញក្រោយពីបានជោគជ័យលើកម្លាំងទ័ពខ្មែរនៅខេត្តបាត់ដំបងហើយក៏លើកជំរុលមកវាយបន្ទាយខេត្តពោធិ៍សាត់រួចបន្តមកដល់ខេត្តបរិបូរណ៍បន្ទាយរលាផ្អៀទៀតដោយឃើញទ័ពសៀមមានចំនួនច្រើនលើសលប់ព្រះស្រីសូរ្យោពណ៌ដែលជាព្រះឧបយោរាជដែលគង់ការពារក្នុងបន្ទាយរលាផ្អៀនោះក៏ដកទ័ពចូលមកក្រុងលង្វែកចំណែកព្រះសិទ្ធាវិញលុះទ្រង់ជ្រាបថាទ័ពសៀមលើកមកដល់ជិតបន្ទាយលង្វែកហើយទ្រង់ក៏នាំព្រះរាជបុត្រព្រះជ័យជេដ្ឋានិងព្រះពញាតននិងអគ្គមហេសីស្រីស្នំភៀសព្រះអង្គទៅគង់នៅស្រីសន្ធររួចក្រោយមកទៅស្ទឹងត្រែងហើយទីបំផុតយាងរហូតដល់វៀងច័ន្ទប្រទេសឡាវឡានឆាងចំណែកព្រះស្រីសូរ្យោពណ៌ជាព្រះឧបយោរាជទ្រង់បាននាំទ័ពក្នុងបន្ទាយលង្វែកវាយប្រយុទ្ធជាមួយខ្មាំងសត្រូវយ៉ាងស្វិតស្វាញសៀមបានឡោមព័ទ្ធបន្ទាយលង្វែកអស់រយៈពេល3ខែតែចូលមិនបានទីបំផុតព្រះនរាយណ៍សូរស្ដេចសៀមទ្រង់បញ្ជាឲ្យយកចំបើងជ្រលក់ជ័រទឹកមកដុតឫស្សីដែលខ្មែរបានគាស់រំលើងទាំងនោះ
ឆេះអស់រយៈពេល3យប់3ថ្ងៃរួចវាយសម្រុកយកបន្ទាយលង្វែកបានសៀមចាប់ព្រះស្រីសូរិយោពណ៌ឧបយោរាជរបស់ខ្មែរព្រះរាជបុត្រនិងព្រះមហេសីនាំយកទៅស្រុកសៀមផងនៅក្នុងជ័យជំនះដ៏ធំធេងលើខ្មែរនេះសៀមបានដុតបំផ្លាញកំទេចបន្ទាយលង្វែកដែលជាបន្ទាយដ៏រឹងមាំចុងក្រោយរបស់ខ្មែរអស់គ្មានសល់ហើយសៀមបានប្រមូលយកឯកសារគម្ពីរដីកាក្រាំងក្បួនខ្នាតដ៏មានតម្លៃផ្សេងរបស់ជាតិខ្មែរព្រមទាំងចាប់យកអ្នកប្រាជ្ញរាជបណ្ឌិតកវីសិល្បករជាច្រើនព្រមដោយបដិមាព្រះគោព្រះកែវជាទីសក្ការៈរបស់ខ្មែរនិងបានគៀគ្រួខ្មែរវល់សែនអ្នកវាយបង្ខំយកទៅស្រុកសៀមផងចំណែកខាងព្រះមហិន្ទរាជាព្រះសិទ្ធានិងព្រះជ័យជេដ្ឋាជាព្រះរាជបុត្រដែលទ្រង់ភៀសខ្លួនទៅស្ទឹងត្រែងរួចទៅប្រទេសឡាវឡានឆាងនោះទ្រង់មានជំងឺចាញ់ហើយចូលទីវង្គតទាំងពីរព្រះអង្គនៅទីនោះក្នុងឆ្នាំនោះទៅលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបាទជ័យជេដ្ឋារាមាធិបតីនិងការបែកបាក់ក្រុងលង្វែកនៅសប្តាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់អំពីព្រះបាទរាមាជើងព្រៃសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបរមរាជារាមាធិបតីពញាតន្ទក្រោយពីធ្វើគុតព្រះរាមាជើងព្រៃបានហើយវេឡូសូនិងស្ម័គ្របពួកបានធ្វើដំណើរទៅតាមរកព្រះមហិន្ទរាជាព្រះសត្ថានិងព្រះរាជវង្សរបស់ព្រះអង្គដោយព្រះសត្ថាក៏សុគតហើយព្រះជ័យជេដ្ឋាជាព្រះរាជបុត្រច្បងក៏សុគតទៅទៀតវេឡូសូក៏យាងព្រះអង្គតន់ដែលជាព្រះរាជបុត្រកណ្ដាលរបស់ព្រះមហិន្ទរាជាព្រះសត្ថានោះពីទីក្រុងវៀងច័ន្ទប្រទេសឡាវឡានឆាងឲ្យមកសោយរាជ្យនៅស្រីសន្ធរដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការបរមរាមាធិបតីព្រះបរមរាមាធិបតីពញាតន្ទទ្រង់ត្រេកអរណាស់នឹងបានទទួលរាជសម្បត្តិនេះដើម្បីជាកិច្ចតបស្នងសងគុណចំពោះលោកវេឡូសូនិងលោករូវីសដែលបានជួយព្រះអង្គនោះព្រះអង្គទ្រង់បានតែងតាំងលោកវេឡូសូឲ្យឡើងជាស្ដេចត្រាញ់ខេត្តត្បូងឃ្មុំឯកសារខ្លះថាបាននាមបាភ្នំហើយតែងតាំងលោករូវីសឲ្យជាស្ដេចត្រាញ់នៅខេត្តទ្រាំងដោយសារមានការមិនសប្បាយចិត្តនឹងព្រះរាជាពញាតន្ទដែលទ្រង់លើកជនបរទេសឲ្យធ្វើជាអ្នកត្រួតត្រាលើប្រជារាស្ត្រខ្លួនដូច្នោះពួកចាមជ្វានៅខេត្តត្បូងឃ្មុំក្រោមការដឹកនាំរបស់បោរៈនិងលក្ស្មៅណាក៏បានបះបោរឡើងប៉ុន្តែព្រះរាមាធិបតីពញាតន្ទបានបញ្ជាឲ្យលោកវេឡូសូនិងលោករូវីសវាយបង្ក្រាបឲ្យរៀបទៀបទៅវិញបានឯកសារខ្លះបញ្ជាក់ថាព្រះរាមាធិបតីពញាតន្ទក៏មានព្រះទ័យដោយព្រះមហិន្ទរាជាព្រះសត្ថា
ជាព្រះបិតាព្រះអង្គដូច្នោះដែរដើម្បីពង្រឹងអំណាចរបស់ព្រះអង្គនិងការចង់គេចឲ្យផុតពីការគៀបសង្កត់របស់សៀមផងព្រះអង្គបានខិតខំផ្ញើសារលិខិតទៅតាក់ទងជាមួយពួកអេស្ប៉ាញ៉ុលនៅក្រុងម៉ានីលដើម្បីឲ្យជួយបញ្ជូនកម្លាំងទ័ពនិងអ្នកផ្សាយសាសនាគ្រិស្តមកកម្ពុជាដោយទ្រង់សន្យាថានឹងជួយសង់ព្រះវិហារគ្រិស្តនិងទ្រង់អនុញ្ញាតឲ្យជនជាតិខ្មែរចូលសាសនាគ្រិស្តតាមជំនឿរបស់ខ្លួនផងប៉ុន្តែការខំប្រឹងប្រែងធ្វើទំនាក់ទំនងរបស់ព្រះអង្គនោះមិនបានលទ្ធផលល្អទេពិតមែនតែគេឃើញបុព្វជិតគ្រឹះសាសនាខ្លះបានមកដល់កម្ពុជាតែពួកនេះស្ថិតក្នុងភាពមិនសូវនឹងនរទេម្យ៉ាងទៀតអ្វីត្បិតតែនៅឆ្នាំ1598លោក Luis Pérez das Marinas បានខំដឹកនាំទាហានអេស្ប៉ាញ៉ុលចំនួន200នាក់និងអ្នកផ្សាយសាសនាមួយចំនួនធ្វើដំណើរតាមនាវាតម្រង់មកកម្ពុជាតាមការស្នើសុំក្តីតែជាអកុសលនាវានោះត្រូវវង្វេងផ្លូវដោយប៉ះនឹងមហាព្យុះសង្គ្រាបក់បោកឲ្យទៅទើនៅជិតខេត្តកង់តុងប្រទេសចិនឯនោះទៅវិញឯជនដែលនៅរស់រានមានជីវិតត្រូវត្រឡប់ទៅក្រុងម៉ានីលវិញតាមម៉ាកាវដោយមិនទាំងបានឃើញឆ្នេរសមុទ្ររបស់ខ្មែរផងក្រោយនោះកប៉ាល់មួយដែលមានបេសកកម្មស្វែងរកជនរងគ្រោះដែលដឹកនាំដោយទាហាននិងបុព្វជិតខ្លះបានមកដល់ទន្លេចតុមុខនៅគ្រិស្តសករាជ1599ពេលនោះជំលោះមួយបានកើតមានឡើងរវាងពួកនាវិកអេស្ប៉ាញ៉ុលនិងពួកជ្វាព្រះរាជាទ្រង់បញ្ជាឲ្យលោក Veloso និងលោក Ruiz ដែលធ្លាប់បានទទួលជោគជ័យម្ដងហើយលើការបះបោររបស់ចាមជ្វានោះទៅធ្វើអន្តរាគមន៍ប៉ុន្តែលើកនេះលោកទាំងពីរត្រូវពួកបះបោរសម្លាប់បានទាំងពីរនាក់នៅក្នុងសមរភូមិចតុមុខនោះទៅព្រះរាមាធិបតីពញាតនទ្រង់បានជ្រាបដំណឹងនេះទ្រង់ពិរោធណាស់ក៏ទ្រង់បានលើកទ័ពផ្ទាល់ព្រះអង្គចូលទៅសមរភូមិដើម្បីសងសឹកឲ្យអ្នកទាំងពីរតែទីបំផុតព្រះអង្គក៏ត្រូវពួកបះបោរវាយលុកហើយធ្វើគុតព្រះអង្គបានទៅទៀតនៅក្នុងសមរភូមិនោះក្នុងព្រះជន្ម21ព្រះវស្សានោះទៅចំណែកឯកសារព្រះរាជពង្សសាវតាមហាបុរសខ្មែរបាននិយាយផ្សេងទៅវិញអំពីការសុគតរបស់ព្រះរាមាធិបតីពញាតននេះឯកសារនោះបាននិយាយថាព្រះពញាតនជាស្ដេចមិនសូវយកចិត្តទុកដាក់នឹងកិច្ចការផែនដីទេទ្រង់បណ្ដែតបណ្ដោយតាមតែសម្ដីពួកមន្ត្រីសធ្ងរដែលចូលចិត្តបំផ្លាស់បញ្ជូរបញ្ចើចបញ្ចើពេលដែលមានការបះបោររបស់ពួកចាមជ្វានៅខេត្តត្បូងឃ្មុំនោះព្រះអង្គទ្រង់បានបញ្ជាទ័ពទៅឲ្យវាយបង្ក្រាបតែក្រោយមកបោរៈនិងលក្ស្មាណាដែលជាអ្នកដឹកនាំការបះបោរនោះបានប្រើកលឧបាយធ្វើជាសុំចុះចូលដោយធ្វើលិខិតសុំសារភាពទោសនឹងព្រះអង្គទ្រង់យល់ព្រមបោរៈនិងលក្ស្មាណាបានបញ្ជាឲ្យសង់ព្រះពន្លាយ៉ាងល្អប្រណិតចំនួន15ខ្នងនៅពោធិ៍ជើងខាលដើម្បីទទួលព្រះរាជានិងជាទីកន្លែងសម្រាប់នាំពួកចាមជ្វាជាអ្នកបះបោរទាំងអស់មកក្រាបគាល់លន់ទួទោសចំពោះព្រះភ័ក្ត្រព្រះរាជាផងក្នុងពិធីសារភាពទោសកំហុសនេះគេមានរៀបចំពិធីជប់លៀងមួយយ៉ាងធំព្រមដោយមហោស្រពល្បែងរបាំច្រើនប្រភេទយ៉ាងកក្រឹកកក្រែងផងពេលដែលសង្កេតឃើញថាកងទ័ពព្រះរាជាជាច្រើនផឹកស្រាស្រវឹងងប់ងុលហើយមួយចំនួនធំទៀតកំពុងតែជក់ចិត្តដើរមើលល្បែងល្បាំភ្លេចខ្លួនក្នុងពិធីបុណ្យនោះបោរៈនិងលក្ស្មាណាក៏ឲ្យសញ្ញាជាបញ្ជាដល់បព្វពួកខ្លួនវាយលុកធ្វើគុតព្រះបរមរាជារាមាធិបតីពញាតនសុគតក្នុងព្រះពន្លាពោធិ៍ជើងខាលក្នុងឱកាសនោះទៅឯបោរៈនិងលក្ស្មាណាក៏ត្រូវស្លាប់ដោយស្នាដៃរាជអង្គរៈរបស់ព្រះអង្គក្នុងពេលជាមួយគ្នានោះដែរលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបរមរាជារាមាធិបតីពញាតននៅសប្តាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់
អំពីព្រះបរមរាជារាមាធិបតីពញាអនសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបរមរាជារាមាធិបតីពញាអននិងសម្ដេចព្រះកែវវាពញាញោមគោ13ព្រះបរមរាជារាមាធិបតីពញាអនក្រោយពីពេលដែលព្រះបរមរាជារាមាធិបតីពញាតន់ជាក្មួយទ្រង់សុគតដោយសារការវាយលុករបស់ពួកចាមជ្វាបះបោរនោះមកព្រះរាជវង្សានុវង្សព្រះរាជាគណៈសង្ឃព្រាហ្មណ៍បរហិតនាម៉ឺនសពបុកមន្ត្រីបានយាងពញាអនជាបុត្រាពៅរបស់ព្រះបរមិន្ទរាជានឹងត្រូវជាព្រះអនុជរបស់ព្រះមហិន្ទរាជាព្រះសិទ្ធានិងព្រះឧបយោរាជស្រីសុរិយោពណ៌ឲ្យឡើងសោយរាជស្នងនៅរាជធានីស្រីសន្ធរដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជឱង្ការព្រះបរមរាជារាមាធិបតីនៅដើមរាជរបស់ព្រះអង្គព្រះបរមរាជារាមាធិបតីពញាអនបានដឹកនាំទ័ពវាយបង្ក្រាបចលនាបះបោរដែលមានសេះសល់បន្តពីរាជមុនមកឲ្យស្ងប់ស្ងាត់រៀបរយដោយប្រក្រតីឡើងវិញព្រះអង្គមានព្រះទ័យមិនខុសអ្វីពីព្រះមហាក្សត្រមួយចំនួនដែលសោយរាជមុនព្រះអង្គឡើយព្រះអង្គទ្រង់ខិតខំធ្វើទំនាក់ទំនងជាមួយពួកអឺរ៉ុបដោយអំពាវនាវឲ្យអ្នកផ្សាយសាសនាគ្រិស្តចូលមកក្នុងប្រទេសព្រះអង្គនិងស្វែងរកកម្លាំងទ័ពមកជួយការពារផងដែរឯកសារព្រះរាជពង្សាវតារបានបញ្ជាក់ថាព្រះរាមាធិបតីពញាអននេះជាស្ដេចពុំសូវកាន់យុត្តិធម៌ទេទាំងតម្រេះប្រាជ្ញាសោតក៏មិនបានជ្រៅជ្រះផងដែរក្នុងពេលដែលទ្រង់ឡើងសោយរាជបាន2ឆ្នាំនៅរាជធានីស្រីសន្ធរនោះព្រះរាមាធិបតីពញាតន់ទ្រង់ជិះសេះនាំសេនាទាហានយាងប្រពាតព្រៃលុះបានទៅដល់ភូមិព្រែកតាមាក់ព្រះអង្គបានឃើញប្រពន្ធពញាថៃដែលជាមេស្រុកភូមិតាមាក់នោះមានរូបរាងស្អាតក៏កើតព្រះទ័យស្រឡាញ់ប្រពន្ធពញាថៃនោះជាខ្លាំងហើយទ្រង់បញ្ជាឲ្យចាប់នាងដោយបង្ខំនាំយកទៅព្រះរាជវាំងស្រីសន្ធរដោយសារនាងមានភក្តីភាពស្មោះត្រង់នឹងប្តីនាងមិនព្រមផិតក្បត់តាមការគំរាមរបស់ព្រះរាជានោះទីបំផុតនាងត្រូវទទួលទរណកម្មរហូតបាត់បង់ជីវិតក្នុងព្រះរាជវាំងស្រីសន្ធរនោះទៅដោយមានកំហឹងយ៉ាងខ្លាំងចំពោះអំពើជិះជាន់អមនុស្សធម៌របស់ព្រះរាមាធិបតីពញាអននេះនិងដើម្បីសងសឹកជួសភរិយាជាទីស្រឡាញ់របស់ខ្លួនផងពញាថៃក៏បានរត់ទៅពឹងបុណ្យសម្ដេចព្រះរាមកែវព្រះភ្លើងដែលមានទីតាំងនៅភ្នំពេញត្រង់ភូមិមួយតាមដងទន្លេបាសាក់ត្រង់ចន្លោះវត្តស្វាយពពែនិងវត្តឋានសពថ្ងៃនេះឲ្យជួយយកអាសាក្នុងឱកាសបុណ្យចម្រើនព្រះជន្មវស្សាព្រះមហាក្សត្រព្រះបរមរាជារាមាធិបតីពញាអននោះពិសេសក្នុងពេលយប់ដែលស្ដេចផែនដីអង្គនេះត្រូវយាងចេញអុជកម្មជ្រួចរន្ទាផ្ទាល់ព្រះហស្ថព្រះអង្គនោះព្រះរាមកែវព្រះភ្លើងនិងទ័ពរបស់ខ្លួនដែលបានទៅបង្កប់ក្នុងពិធីបុណ្យនោះដែរក៏វាយលុកធ្វើគុតពញាតន់សុគតក្នុងពិធីបុណ្យចម្រើនព្រះជន្មក្នុងឆ្នាំ1600នៃគ្រិស្តសករាជនោះទៅគោ14សម្ដេចព្រះកែវវាពញាញោមក្រោយពីព្រះបរមរាជារាមាធិបតីពញាអនដែលបានរំលោភលើភរិយាពញាថៃជាមេស្រុកព្រែកតាមាក់រួចត្រូវព្រះរាមកែវព្រះភ្លើងនិងស្ម័គ្របពពួកវាយលុកសុគតទៅព្រះរាជវង្សានុវង្សព្រះរាជាគណៈសង្ឃព្រាហ្មណ៍បរហិតនាម៉ឺនសពបុកមន្ត្រីពិសេសគឺព្រះទេវីក្សត្រីដែលជាព្រះរាជបុត្រីរបស់ព្រះច័ន្ទរាជាហើយត្រូវជាព្រះអាយកាគឺជីដូនក៏ថ្វាយរាជសម្បត្តិទៅពញាញោម
ជាព្រះរាជបុត្រពៅរបស់ព្រះមហិន្ទរាជាព្រះសិទ្ធាឲ្យសោយរាជស្នងនៅរាជធានីស្រីសន្ធរដដែលដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះកែវវាពញាញោមដល់ឆ្នាំ1601ព្រះអង្គបានលើករាជធានីពីស្រីសន្ធរមកតាំងនៅចតុមុខគឺភ្នំពេញវិញសម្ដេចព្រះកែវវាពញាញោមនេះក៏ដូចជាស្ដេចខ្មែរពីរបីអង្គដែលសោយរាជមុនព្រះអង្គដូច្នោះដែរគឺមិនសូវយកចិត្តទុកដាក់នឹងកិច្ចការប្រទេសជាតិឬសុខទុក្ខរបស់ប្រជារាស្ត្រព្រះអង្គឡើយបើតាមឯកសារព្រះរាជពង្សាវតារមហាបរោះខ្មែរថាព្រះអង្គពុំសូវយកព្រះទ័យទុកដាក់នឹងកិច្ចការផែនដីឡើយព្រះអង្គសពព្រះទ័យតែនឹងបណ្ដាលឆ្កែគង់សេះដេញសัตว์ចាក់ជុងបង្កាត់តាក់ក្រួចតាក់ទទាមន់ព្រៃនិងលលោកជាធម្មតាទ្រង់នាំក្រុមបណ្ដាជាខ្ញុំប្រពៀតព្រៃបៀតបៀនកូនប្រពន្ធមន្ត្រីរាស្ត្រជានិច្ចជាកាលអាស្រ័យដោយអំពើមិនល្អនេះហើយទើបកើតមានសេចក្តីក្តៅក្រហាយក្នុងព្រះនគរជាខ្លាំងកើតមានចោរលួចចោរប្លន់មនុស្សចាប់គ្នាលក់ក្នុងព្រះនគរដូចសត្វដេរិឆានដែលអត់សង្ឃឹមថានឹងស្វែងរកបាននៅព្រះរាជាដែលទ្រង់ប្រកបដោយទសពិធរាជធម៌គិតពីវាសនាប្រទេសជាតិនឹងយកព្រះទ័យទុកដាក់នឹងទុកសោករបស់ប្រជារាស្ត្រព្រះទេវីក្សត្រីដែលត្រូវជាព្រះមាតុច្ឆាម្ដាយមីងក៏ប្រជុំអស់និមឺនសម្មុខមន្ត្រីព្រះរាជាគណៈសង្ឃធ្វើសារលិខិតទៅថ្វាយព្រះចៅសៀមគឺព្រះពុទ្ធចៅនរិន្ទ្រសូរសូមឲ្យព្រះសូរ្យោពរជាក្មួយដែលព្រះចៅសៀមទ្រង់ចាប់យកទៅកាលសៀមវាយបែកក្រុងលង្វែកឆ្នាំ1593នោះឲ្យបានវិលត្រឡប់មកប្រទេសវិញដើម្បីសោយរាជសម្បត្តិក្នុងព្រះនគរនិងអាលឲ្យសាមណៈជីព្រាមនាម៉ឺនសពមុខមន្ត្រីនិងរាជប្រជាបានសុខសាន្តតរៀងទៅព្រះនរិន្ទ្រសូរព្រះចៅសៀមក៏ទ្រង់យល់ព្រមអនុញ្ញាតឲ្យព្រះស្រីសុរិយោពរត្រឡប់មកប្រទេសកម្ពុជាវិញតាមការស្នើសុំប៉ុន្តែទ្រង់បង្ខាំងទុកព្រះរាជបុត្រច្បងរបស់ព្រះអង្គនាមជ័យជាតិថាឲ្យគង់នៅស្រុកសៀមនោះតទៅទៀតសិនដោយមានការឧបត្ថម្ភគាំទ្រពីទ័ពព្រះចៅនរិន្ទ្រសូរស្ដេចសៀមផងព្រះស្រីសុរិយោពរទ្រង់យាងមកដល់ស្រុកខ្មែរក្នុងឆ្នាំ1601ឯឯកសារខ្លះថាឆ្នាំ1603នៃគ្រិស្តសករាជចំណែកព្រះចៅវាពញាញោមដែលត្រូវដកចេញពីរាជបល្ល័ង្កមានការកាត់ទុកមិនសុខចិត្តក៏នាំពួកមន្ត្រីឡែឡរបស់ខ្លួនទៅបំបះបពពួកបានមួយចំនួនក្រោកបះបោប្រឆាំងច្បាំងនឹងព្រះស្រីសុរិយោពរជាឪពុកមាតែទីបំផុតព្រះចៅវាពញាញោមក៏ត្រូវកងទ័ពខាងព្រះស្រីសុរិយោពរចាប់បានហើយធ្វើគុតព្រះអង្គទៅនៅឆ្នាំ1603លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបរមរាជារាមាធិបតីពញាអននិងសម្ដេចព្រះកែវវាពញាញោមនៅសប្តាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ព្រះស្រីសុរិយោពរសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ